សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកម្មឆាណែលម៉ារីស៊ីអិលដោយតទៅការពិតអញ្ចឹងសោះម្ចាស់សន្តាគារលួចដាក់កាមេរ៉ានោះត្រូវបានតុលាការកាត់ក្តីឲ្យចុចចុចសូមរំលឹកថាកញ្ញាដេននីខ្វាន់នៅថ្ងៃទី23ខែឧសភាបានបង្ហោះសារទាមទាររោគយុតិធធម៌ខណៈដែលនាងអះអាងថាករណីនេះអយុត្តិធម៌សម្រាប់រូបនាងនាងអះអាងថាសំណងមួយម៉ឺនដុល្លារនាងទទួលយកមិនបាននិងមើលងាយកិត្តិយសនាងជាស្ត្រីខ្មែរដេននីខ្វាន់បង្ហោះថាខ្
men tie and top yum day. Good group and top thing off knung hotel no. Room like yum, cat lang tang peak high. Dop, chnam peep on a pay. Kyum and lie. Pro chung the nostril or jimmy mecha hotel. Tie let the paw chain mouth. We are just the tour, some rap rope near Kyum na. Some long we murder lani. Do you murny? Get the yok yum, cheers a drake my page high. Kyum chew chap clang na. Kyum the two yokman bante. Yep, the tona, caranini, banco crack, no love and lines and gum, Facebook, bun poppy ganya, bun hot lure, bun lines and gum, no tiny tea, my pipe bram, kai oats a peony, dim tear, yep, the tour, my chest and tag is a mud me, chmu, gianari, pet three, a yup, size up from by chnam, mean tea lum no, gun line come out, nose and cut leg bay, crumb presay and no, throw ban chap cloon, no tiny tea, my pipe bram pearl, kai to la. ពាក់ព័ន្ធនឹងការដាក់បង្កប់កាមេរ៉ាក្នុងបន្ទប់សន្តាគាររបស់ខ្លួនហើយតុលាការបានចេញដីកាបង្កប់ឲ្យឃុំខ្លួនដាក់ពន្ធនាគារតាំងពីថ្ងៃទី21ខែតុលានិងមិនទាន់អនុញ្ញាតឲ្យសន្តាគារធ្វើអាជីវកម្មនោះទេក្រៅពីនេះតុលាការក៏សម្រេចឲ្យជនល្មើសសងជំងឺចិត្តដល់ជនរងគ្រោះមួយម៉ឺនដុល្លារដីកាបង្កប់ឲ្យឃុំខ្លួនបញ្ជាក់ថាជននេះដាក់ឲ្យស្ថិតនៅក្រោមការពិនិត្យពីបទ អំពើថតរូបភាពនៃបុគ្គលនៅក្នុងទីកន្លែងឯកជនដោយគ្មានការព្រមព្រៀងនិងអំពើផលិតរូកភាពអះអាភាសក្នុងគោលដៅយកទៅប្រើប្រាស់នៅក្នុងការប្រព្រឹត្តបទល្មើសណាមួយតុលាការបញ្ជាក់ថាករណីនេះបទល្មើសមានចែងឲ្យផ្ដន់ទោសតាមបញ្ញត្តិមាត្រា២៩មាត្រា៣០២នៃក្រមប្រំមត្តននិងមាត្រា៤មាត្រា៣០៤នៃច្បាប់ស្ដីពីការបង្ក្រាបអំពើជួញដូរមនុស្សនិង អំពើអាជីវកម្មផ្លូវភេទស្នងការខេត្តព្រះសីហនុលោកជួននរិនបានប្រាប់កម្ពុជាថ្មីនៅថ្ងៃទី25ខែឧសភាថាករណីនេះគឺជាសំណុំរឿង ចាស់តាំងពីខែតុលាឆ្នាំ2020ដែលតុលាការបានសម្រេចក្តីរួចហើយខណៈដែលជនដែលពាក់ព័ន្ធនឹងការបង្កប់កាមេរ៉ាក្នុងបន្ទប់សន្តាគារនោះក៏កំពុងតែអនុវត្តទោសក្នុងពន្ធនាគារនៅឡើយ